ព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្ហបុរីឯកភាពក្នុងការជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែរឹងមាំនិងប្រកបដោយវិបុលភាពនៅវេលាល្ងាចថ្ងៃទី18ខែមិថុនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបជាមួយឯកឧត្តម Lauren Wong នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្ហបុរីនៅក្នុងឱកាសនៃដំណើរបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសង្ហបុរីពីថ្ងៃទី18ដល់ថ្ងៃទី19ខែមិថុនាឆ្នាំ2024ក្នុងឧកាសនៃជំនួបនេះឯកឧត្តមនាយករដ្ឋមន្ត្រីសង្ហបុរីបានសម្ដែងនូវកិច្ចស្វាគមន៍ចំពោះការអញ្ជើញបំពេញទស្សនកិច្ចផ្លូវការជាលើកទី1ក្នុងនាមជានាយករដ្ឋមន្ត្រីរបស់សម្ដេចធិបតីនិងគណៈប្រតិភូជាន់ខ្ពស់កម្ពុជានៅសាធារណរដ្ឋសង្ហបុរីឯកឧត្តមនាយករដ្ឋមន្ត្រីសង្ហបុរីបានគូសរំលេចអំពីទំនាក់ទំនងដ៏យូរអង្វែងរវាងសង្ហបុរីកម្ពុជាដោយនៅឆ្នាំ2025ខាងមុខនេះគឺជាខួបលើកទី60នៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរហើយទស្សនកិច្ចផ្លូវការរបស់សម្ដេចធិបតីនាពេលនេះជាចលករនៃការពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែរីកចម្រើននិងរឹងមាំបន្ថែមទៀតជាការឆ្លើយតបសម្ដេចធិបតីបានថ្លែងអំណរគុណចំពោះបដិសន្ធារកិច្ចដ៏កក់ក្ដៅពីសំណាក់ឯកឧត្តមនាយករដ្ឋមន្ត្រីនិងរដ្ឋាភិបាលសង្ហបុរីព្រមទាំងបានអបអរសាទរចំពោះឯកឧត្តមដែលត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្ហបុរីសម្ដេចធិបតីក៏បានគូបញ្ជាក់អំពីភាពរីកចម្រើននៃទំនាក់ទំនងការទូតនៃប្រទេសទាំងពីរក៏ដូចជាការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនហើយទស្សនកិច្ចផ្លូវការនេះនឹងកាន់តែធ្វើឲ្យប្រសើរឡើងនៅកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងឱកាសនៃជំនួបទ្វេភាគីនេះសមាភិកីទាំងពីរក៏បានឯកភាពក្នុងការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរួមជាមួយនឹងការគាំទ្រនិងចែករំលែកនៅបទពិសោធន៍លើវិស័យសំខាន់សំខាន់រួមមាន1ក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការលើវិស័យនយោបាយសមាភិកីទាំងពីរបានឯកភាពគ្នាក្នុងការបន្តនៅកិច្ចពិគ្រោះយោបល់នយោបាយជាទៀងទាត់រវាងក្រសួងការបរទេសនៃប្រទេសទាំងពីរដើម្បីពង្រីកនៅកិច្ចសហប្រតិបត្តិការឲ្យកាន់តែទូលំទូលាយបន្ថែមទៀត2កិច្ចសហប្រតិបត្តិការជំរុញវិស័យពាណិជ្ជកម្មនិងការវិនិយោគសមាភិកីទាំងពីរបានឯកភាពគ្នាក្នុងការរៀបចំក្រុមការងាររួមដើម្បីពិភាក្សាអំពីមធ្យោបាយនិងផែនការសកម្មភាពដើម្បីធ្វើឲ្យកាន់តែប្រសើរឡើងនូវកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មនិងការវិនិយោគនៃប្រទេសទាំងពីរ3ការបន្តកិច្ចសហប្រតិបត្តិការក្នុងការផ្លាស់ប្តូរប្រជាជននិងប្រជាជនដែលរួមមានការកសាងមូលធនមនុស្សការបណ្ដុះបណ្ដាលវិជ្ជាជីវៈការជំរុញវិស័យទេសចរតាមរយៈការពង្រីកជើងហោះហើរផ្ទាល់បន្ថែមទៀតកម្ពុជាសង្ហបុរីជាមួយនឹងការខិតខំទាក់ទាញភ្ញៀវទេសចរពីបណ្ដាប្រទេសផ្សេងទៀតមកទស្សនាប្រទេសទាំងពីរ4ចំពោះកិច្ចសហប្រតិបត្តិការលើវិស័យសន្តិសុខធម្មពលសមាភិកីទាំងពីរបានអបអរសាទរចំពោះលទ្ធផលនៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីរវាងប្រទេសកម្ពុជាឡាវសង្ហបុរីក្នុងការបង្កើតនូវក្រុមការងារថ្នាក់រដ្ឋមន្ត្រីនៃប្រទេសទាំង3នឹងលើកទឹកចិត្តឲ្យមានការចូលរួមពីភាគីពាក់ព័ន្ធបន្ថែមទៀតនិង5កិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិនិងសន្តិសុខសមាភិកីទាំងពីរបានពិភាក្សាអំពីការផ្លាស់ប្តូរទស្សនកិច្ចនៃមន្ត្រីជាន់ខ្ពស់និងវគ្គបណ្ដុះបណ្ដាលព
្រមទាំងបានពិភាក្សាលើកិច្ចសហប្រតិបត្តិការលើការប្រយុទ្ធប្រឆាំងនឹងឧក្រិដ្ឋកម្មឆ្លងដែនការជួញដូរមនុស្សការជួញដូរគ្រឿងញៀនបទល្មើសបច្ចេកវិទ្យានិងការឆបោកតាមប្រព័ន្ធអនឡាញក្រៅពីនេះសមាភាគីទាំងពីរបានបន្តពិភាក្សាគ្នាលើបញ្ហាក្នុងតំបន់និងអន្តរជាតិមួយចំនួនដើម្បីចូលរួមក្នុងការកសាងសន្តិភាពស្ថិរភាពសាមគ្គីភាពនិងវិបលភាពនៅក្នុងតំបន់និងពិភពលោកក៏ដូចជាផ្ដល់នូវអត្ថប្រយោជន៍ទៅវិញទៅមករវាងប្រទេសទាំងពីរសមាភាគីទាំងពីរក៏បានឯកភាពក្នុងការបន្តកិច្ចសហប្រតិបត្តិការលើវិស័យធនធានគីនិងហិរញ្ញវត្ថុនិងវិស័យ Digital និងបានចូលរួមជាអធិបតីក្នុងពិធីប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនៅគម្រោងថ្នល់ច្រករបៀងដំណាភៀបហិរញ្ញវត្ថុ Financial Transparency Corridor និងចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើរដ្ឋាភិបាល Digital មុននឹងបញ្ចប់សម្ដេចអធិបតីក៏បានអញ្ជើញឯកឧត្តមនាយករដ្ឋមន្ត្រីសិង្ហបុរីមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជានាពេលសមស្របណាមួយព្រមទាំងបានជូនពរឯកឧត្តមនិងគណៈរដ្ឋមន្ត្រីនៃរដ្ឋាភិបាលសិង្ហបុរីឲ្យទទួលបានជោគជ័យក្នុងការងារដឹកនាំប្រទេសផងដែរ